ាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ចិនរងការចោទប្រកាន់ថាបានវាយប្រហារតាមអ៊ីនធឺណិតលើស្ថាប័នរដ្ឋាភិបាលកម្ពុជាអ្នកផលិតខ្សែភាពយន្តអូស្ត្រាលីសុំទោសលោកហ៊ុនសែនមុនពេលសវនាការកាត់ក្តីលើរូបលោកចូលមកដល់ប្រធានាធិបតីអាមេរិកប្រលះប្រទេសអាល្លឺម៉ង់ថាជាចំណាត់ខ្មាំងរបស់រុស្ស៊ីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអាជ្ញាធរខេត្តកោះកុងប្រកាសផែនការដើម្បីបញ្ចប់វិវាទដីធ្លីរបស់ពលរដ្ឋនិងក្រុមហ៊ុនចិន UDG អ្នកស្រីសាំងពុយពលរដ្ឋរស់នៅក្នុងឃុំកោះស្ដាច់ស្រុកគិរីសាគរដែលកំពុងតវ៉ារកដំណោះស្រាយថ្លែងថាយើងក៏ការតវ៉ាកន្លងមកយើងក៏អស់ពេលវេលាអស់ថាវិការហើយខ្លួនខ្លាចច្រើនណាស់យើងក៏ធន់ទ្រាំអាការតវ៉ានឹងដែរអញ្ចឹងណាពលរដ្ឋម្ចាស់ឆ្នោតបញ្ចេញមតិផ្ទុយគ្នាអំពីរឿងការបោះឆ្នោតដោយគ្មានគណៈបកសង្គ្រោះជាតិហើយនឹងសេចក្តីរាយការណ៍អំពីតុលាការភ្នំពេញលើកលែងការចោទប្រកាន់លើលោកមឿនតុលាក្នុងសំណុំរឿងបច្ច័យបុណ្យសពលោកកែមលីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាលោកសុភាដាសូមអញ្ជើញលោកចា៎អរគុណមូរីវ៉ាន់អ្នកវាយប្រហារតាមអ៊ីនធឺណិតត្រូវបានគេរកឃើញថាបានធ្វើការវាយប្រហារលើស្ថាប័នរដ្ឋាភិបាលកម្ពុជាសំខាន់ៗដែលនេះជាអ្វីដែលគេជឿជាក់យ៉ាងខ្លាំងថាជាការវាយប្រហាររបស់រដ្ឋាភិបាលចិនដែលមានការសម្របសម្រួលមួយនៅមុនការបោះឆ្នោតថ្នាក់ជាតិរបស់ប្រទេសកម្ពុជាចូលមកដល់នៅចុងខែកក្កដានេះនេះបញ្យងតាមការបញ្ជាក់របស់ក្រុមហ៊ុនសន្តិសុខអ៊ីនធឺណិតមួយរបស់សហរដ្ឋអាមេរិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតព្រឹទ្ធសភាក្រសួងការបរទេសក្រសួងមហាផ្ទៃនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានរងការប៉ះពាល់ដោយសារការវាយប្រហារតាមអ៊ីនធឺណិតនេះជានេះទៅទៀតមន្ត្រីការទូតបរទេសស្ថាប័នប្រព័ន្ធផ្សព្វផ្សាយនិងមន្ត្រីគណៈបកប្រឆាំងក៏រងការប៉ះពាល់ផងដែរនេះបញ្យងតាមការសន្និដ្ឋានរបស់ក្រុមហ៊ុនសន្តិសុខអ៊ីនធឺណិត FireEye ក្រុមហ៊ុននេះបានបញ្ជាក់នៅក្នុងរបាយការណ៍របស់ខ្លួនដែលបានចេញផ្សាយកាលពីថ្ងៃអង្គារម្សិលមិញថាយើងរំពឹងថាសកម្មភាពនេះនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលចិនមានលទ្ធភាពអាចមើលឃើញកាន់តែទូលំទូលាយទៅលើការបោះឆ្នោតនិងប្រតិបត្តិការរបស់រដ្ឋាភិបាលកម្ពុជាក្រុមហ៊ុន FireEye នេះបានរកឃើញថាកម្មវិធីកុំព្យូទ័រមេរោគ TEMP.periscope ដែលក្រុមហ៊ុននេះបានរកឃើញតាំងពីឆ្នាំ2013មកត្រូវបានគេប្រើដើម្បីប្រឆាំងនឹងមុខព្រួញនយោបាយកម្ពុជានានាតាំងពីយ៉ាងហោចណាស់ខែមេសាឆ្នាំ2017មកសមាជិកជាច្រើនរបស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយកាលពីឆ្នាំមុនក៏បានរងគ្រោះផងដែរនៅក្នុងការវាយប្រហារតាមអ៊ីនធឺណិតនេះ The Voice of America VOA អ្នកផលិតខ្សែដែលកាន់អំណាចយ៉ាងយូរនៅក្នុងប្រទេសកម្ពុជាការសុំទោសនេះបានធ្វើឡើងមុនពេលលោកត្រូវឡើងសវនាការពីបទចារកម្មនិងជាសវនាការមួយដែលលោកប្រឈមនឹងការជាប់ពន្ធនាគាររយៈពេល10ឆ្នាំប្រសិនបើត្រូវបានផ្ដន្ទាទោសលោក James Rickardson អាយុ69ឆ្នាំត្រូវបានចាប់ខ្លួនកាលពី2ខែមិថុនាឆ្នាំមុនបន្ទាប់ពីលោកបានបង្ហោះ drone ថតក្បួនដង្ហែគណៈបក្សសង្គ្រោះជាតិដែលបច្ចុប្បន្នត្រូវបានរំលាយក្នុងលិខិតផ្ញើទៅលោកហ៊ុនសែនដែលត្រូវបានបោះពុម្ពផ្សាយដោយកាសែតក្នុងប្រទេសកម្ពុជានៅថ្ងៃពុធនេះលោក Rickardson បានសុំអភ័យទោសដោយស្មោះអស់ពីដួងចិត្តចំពោះការថ្លែងរបស់លោកទៅកាន់ប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាដែលលោកបាននិយាយថាធ្វើឲ្យមានការរំខាននិងមិនដឹងព័ត៌មានច្បាស់លាស់លោក Rickardson បានសរសេរថាសេចក្តីថ្លែងទាំងនេះធ្វើឡើងដោយអារម្មណ៍កញ្ជ្រោលរបស់ជនបរទេសដែលមិនដឹងអំពីភាពស្មុគស្មាញនិងការលំបាកក្នុងការគ្រប់គ្រងប្រទេសកម្ពុជាលោកថ្លែងថាខ្ញុំសូមសម្ដែងការសោកស្ដាយដោយស្មោះអស់ពីដួងចិត្តដែលបានធ្វើអត្ថាធិប្បាយមិនមានការគោរពហើយតាក់ទងនឹងរឿងនេះខ្ញុំសូមអភ័យទោសពីលោកនាយករដ្ឋមន្ត្រីផ្ទាល់និងពីរដ្ឋាភិបាលរបស់លោកលោក Rickardson បានសរសេរថាឥឡូវនេះលោកយល់ដឹងអំពីស្ថិរភាពដែលរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតឡើងលោកពងយុគហៀបមេធាវីការពីក្តីឲ្យលោក Rickardson បានបញ្ជាក់ប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាលោក Rickardson ពិតជាបានសរសេរលិខិតនេះហើយថាលិខិតនេះត្រូវដាក់ជូនតុលាការនៅថ្ងៃពុធនេះមុនការកាត់ក្តីដែលក្រុងនឹងធ្វើឡើងនៅថ្ងៃទី16ខែកក្កដាខាងមុខនេះការចាប់ខ្លួនលោក Rickardson ធ្វើឡើងចំពេលដែលរដ្ឋាភិបាលលោកហ៊ុនសែនដែលបានគ្រប់គ្រងប្រទេសជាង30ឆ្នាំបានធ្វើការបង្ក្រាបយ៉ាងចាស់ដៃទៅលើសេរីភាពបញ្ចេញមតិអ
ประเทศในตะบไดซารอนอเมริกาโดนัลด์ทรัมป์บานโปรเลคคลังจีซาเทอร์นาดประเทศอาลามองในปีจับดามกิจประชุมกลุ่มผู้ประจำชนะระบบองค์การโอตองในขนมติกรองบริกเซลประเทศเบซิกได้จับประกันประเทศอาลามองท่าเชียจำนำขมังระบบประเทศรัสเซียลูกทรัมป์บานโปรเลคโดยชนะในซาตายอาลามองบานกอมโตรอเมริกาโปรมเปลี่ยนบงปงบงโฮอุสมันสมบทบาลติกจมวยในรัสเซียนักนอมลองเปย์จำนวนอาหารเปย์ปรกดอกตั้งใจมวยจมวยหนึ่งอักเกะเลขาธิการองค์การโอตองลูกเจนสโตลเทนเบิร์กในไทยปุ่นนี้ลูกทรัมป์บ้านในเยธาประเทศอาลามองบ้านจำนายทับการรบปอนเดียนดอลลาร์ต่อเอาประเทศรัสเซียลูกทรัมป์กับบ้านมันจะพองได้ท้าเวียปุ่นเชี่ยมันซ้อมรวมเตะได้สหรัฐอเมริกาจำนายทับการจานเชื่อมบรรดาประเทศสมาชิกองค์การโอตองดอกไต่เตี้ยดับใบกาเปียทิฟอรบลูกทรัมป์บ้านเตรียมตีอ้อยสมาชิกองค์การโอตองรวมจำนายทับการบนไทม์เตี้ยแต่เอาสมปองอภิภัยกาปีได้จะครึ่งอสำคัญมวยในกิจสหประชาบัติกาโยเทียระบบปัจจุบันประเทศกลายสมัยสงครามโลกเลือกที่ปีลูกเจนสโตลเทนเบิร์กบานตอบวิ่งได้สังกัดทุนท้าสมาชิกองค์การโอตองเมียนลาตะเพียบเฟือกาจมวยขณีถูกใบจับปุ๊กเกเมียนตัวสนะคอขณีก็ดอยเกลมเปิงท้าลูกทรัมป์นั่งในบนต่อต่อตั้งจมวยในสมาชิกองค์การโอตองระดับเตี้ยอัมพีการวมจำนายภายทับการภายในโยธีระบบปุ๊กเกและขนมกิจประชุมกองปูประจำชั้นนำดีได้กิจประชุมนี้บานเฟือล้างจอมเปย์ได้ตำแหน่งตำแหน่งระเวียงประเทศเนเธอร์แลนด์อเมริกนั่งสปอนอเมจิสเนตบอมพอดจิยูมักไฮระบบอเมริกเมียนเพียบตันตึงเชี่ยบรรโตบรรโตอับเตยเตียนนี้ยังขย่มเมียนบอดซันตเนปตัวลำปีเกหะตมปอปีเซมุยระบบ VOA ได้เมียนชมุท้ากัมพูชีรัสัตอันได้สกดายเดียกาอัมปีอัญญาเทลคัดกอกกองประกาศแผนการดำใบบรรจับปีเบียดไดทลีระบบโพลรอดนังกรมหุ่นจันยูดีจีโพลรอดมาจากชนาทบรรจัยมาเตะตัวขี้อัมปีเรืองกาบอดชนาทลอยขมิ้นกระหน่ำปะสังกูจีดហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីតុលាការភ្នំពេញលើកលែងការចោទប្រកាន់លើលោកមឿនតុលាក្នុងសំណុំរឿងបច្ច័យបុណ្យសពលោកកែមលីហើយនឹងប្រទេសជប៉ុនរករកអ្នកបាត់ខ្លួនបន្ទាប់ពីទឹកជំនន់ដែលបង្កដោយភ្លៀងយ៉ាងគំហុកជាប់ជាប់គ្នានៅមុនការបោះឆ្នោតជាតិថ្ងៃទី29ខែកក្កដាមកដល់ VOA បានចំណាយពេល6ខែសម្ភាសប្រជាពលរដ្ឋខ្មែរនៅក្នុងខេត្តចំនួន6និងនៅរាជធានីភ្នំពេញដោយសារតែពលរដ្ឋនៅតាមតំបន់ជនបទភាគច្រើនគឺជាអ្នកបោះឆ្នោតដែលគេមិនសូវបានឮអំពីមតិរបស់ពួកគេតាមរយៈបទសម្ភាសទាំងនេះរួមទាំងការស្រាវជ្រាវបន្ថែម VOA បានបង្កើតជាគេហទំព័របបិសេះនេះមានអ្វីខ្លះអ្នកនាងហុងចិនដានៃ VOA ដែលបានចូលរួមចងក្រងគេហទំព័រពិសេសនេះនឹងបញ្យលអំពីគេហទំព័រនេះចាសួស្តីចិនដាចាសួស្តីអ្នកស្រីមូរីវ៉ាន់ចាចិនដាជាដំបូងខ្ញុំចង់ឲ្យចិនដាជម្រាបជូនប្រិយមិត្តយើងថាតើហេតុអ្វីបានជាគេហទំព័រពិសេសនឹងមានឈ្មោះថាកម្ពុជារស័តអណ្ដែតចាប្រទេសកម្ពុជាយើងធ្លាប់ឆ្លងកាត់សង្គ្រាមរបបប្រល័យពូជសាសន៍ខ្មែរក្រហមនិងភាពចលាចលនានាប៉ុន្តែក្នុងរយៈពេលប្រមាណ10 20ឆ្នាំចុងក្រោយនេះយើងឃើញថាប្រទេសកម្ពុជាយើងមានការអភិវឌ្ឍច្រើនមានសំណង់អគារខ្ពស់ខ្ពស់និងមានការវិនិយោគជាច្រើនពីប្រទេសដទៃក៏ប៉ុន្តែមិនមែនប្រជាពលរដ្ឋខ្មែរទាំងអស់សុទ្ធទទួលបានអត្ថប្រយោជន៍ពីការអភិវឌ្ឍទាំងនោះទេជាពិសេសគឺប្រជាពលរដ្ឋដែលពួកគាត់រស់នៅតាមតំបន់ជនបទដាច់ស្រយាលហើយតាមរយៈការដែល VOA ក្រុមការងាររបស់យើងបានចុះទៅតាមខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជានឹងគឺយើងសង្កេតឃើញថាពលរដ្ឋខ្មែរដែលគាត់នៅតាមតំបន់ជនបទនឹងគឺភាគច្រើនគឺគាត់រស់មួយថ្ងៃគិតមួយថ្ងៃឧទាហរណ៍ដូចជាអ្នកស្រីខឹមយ៉េងដែលគាត់ជាកសិករដាំដំឡូងមីនៅក្នុងខេត្តបាត់ដំបងគាត់មានការព្រួយបារម្ភរហូតចាប់ពីការដាំដំឡូងរហូតទៅដល់ការប្រមូលទិន្នផលថាតើអាកាសធាតុល្អទេអំណោយផលទៅដល់ការដាំដំឡូងមីរបស់គាត់ហើយថាតើនៅពេលដែលប្រមូលផលតើតើឈ្មោះកណ្ដាលនោះនឹងឲ្យតម្លៃថ្លៃទេទៅលើតម្លៃដំឡូងមីរបស់គាត់តើ1គីឡូបានប្រមាណអញ្ចឹងគាត់អត់អាចកំណត់បានទេដោយសារប្រទេសកម្ពុជាយើងជាសេដ្ឋកិច្ចទីផ្សារសេរីអញ្ចឹងឈ្មោះអ្នកកំណត់តម្លៃថាតើឲ្យតម្លៃប្រមាណបើសិនជាឲ្យតម្លៃគាត់ថ្លៃនោះគាត់នឹងអាចចំណេញបានខ្លះប៉ុន្តែបើសិនជាឲ្យថោកតម្លៃទាបធ្វើឲ្យគាត់ខាតរហូតដល់ធ្លាក់ខ្លួនជំពាក់គេ
hay chấm po bị chia bờ rập xây tiệt thì họ nè polkot thuật chấm nã sọc tới bờ Thái rồi có bờ tây ấy xây tiệt đối chiếm Malaysia ấy chị đam bắt chấm bón đi cột miền prạ phnya một tây vinh để xa cột rọc chấm nấu ban pika thuê chấm nã sọc nơi bờ tây hay cột phnya một chín chấm côn để côn nơi chấm muối nâng chị đôn chị ta nơi tam khẹt có bờ tây đời xa tại lớn ấy cột pin cầm lăng cột miền cầm lăng thuê ca nghĩ thuê chỉ polkot chấm nã sọc bàn cho xưa than ở bờ để buộc cột ayu cha từ sai sập hàng sập chân nam để trở từ lọc một bờ tây Campuchia vinh thà ta cột miền cầm lăng polkot mà ná đập bay thuê ca nghĩ tiệt chẳng thà ta cột miền prakahena đập bay chấm nai được khăn ông ca ở trai vì bờ chấm ngày hay ở ti ho mũi tiết đôi chân ở sợi chim sập hàng đã nơi khăn ông kế hạ tổng bò nội đái cứ cột chân nè đom thọ lụa nơi khăn ông khai cầm bò khăn ông một khăn ông thọ một bá cọt đom bàn ở sầm tối nơi khăn ông đầm lầy một bá cứ một bòn riềng hay khăn ông một thay cọt đom thọ bàn bầm bàn trầm bàn cho nơi bề để cọt admin cầm lăng pol cam rưu cơ chư thạc ta cọt ban ấy bà con bà bò chim chim vất bà con miền cầm lăng đom thọ phong hay ta ban prai na trai vi từ lâu mà hà sầm lệ bầm bẹt bà chăm thay thanh nam sừng cờ bề chư thạc chăng chim vất bò phụ cốt hạ đôi chia đôi bị bịp đôi tha rồi sắp ẩn đáy mình đứng thật ta thay ní ruột ban tuần ní thật ta thay sai nương ruột ban tuần na tiệt thật ta cần na tới lấy chả bịp đôi chỉ tu cần na tới lấy thật ta về sai tới lơ cầm lăng cho cầm lăng tật tới lấy thật ta run tật đau na tật đau nốt tới ruột mà thay cất mà thay chẳng hay ban chỉ cầm càng nghe dương sầm đại tha đại chư mô kệ hạ tùng bòn ní tha Campuchia rồi sắp ẩn đáy đôi bịp đau khăng tới lơ chỉ bịp bịp chỉ bờ rót khmai dương nơi tam đập bòn chôn đập bòn chả hay khi ban đăng thà nơi lơ kia hạ tầm bò bị say nóng miên buồn phai sầm khăn chân khi chăng ao giờ chân đa chân riệp chun prey mật chân mình thái thà pi lùm ớt đó pi phai nhị mùi nương chả chả kia hạ tầm bò cam bị chia ra sát đại dương cứ miên chỉ pi phì xá đang phì xá ông lê nương phì xá khmai hay ở nơi khăn ông nô cứ dương miên buồn phai thông cứ phai tì mũi cứ phai sầm lên bồ rót phai tì pi cứ phai video phai tì bay phai tần ẩn nấy nương phai tì buồn cứ phai bồ bát xa nơi khăn ông phái này xâm lệnh bố rốt nâng cư dương chai chữ bây phái này tiệt cư miên xâm lệnh bó nẹ bó chân áo đại bắt đầu từ lờ đầm rời ca đại bộ quạt trong bàn bình mê đặc nôm tù xin nạn nhiều bài đọc bó bộ quạt từ lờ mê đặc nôm từ lờ cả nạp bạc nhiều bài hai nâng ở bây đại bộ quạt trong bàn bình mê đặc nôm đọc bọc luôn nơi khăn ông xâm lệnh bó nẹ nhiều bài cư bắt đầu từ lờ châm hồ nhiều bài đọc bó bộ quạt hai nâng ca control bỏ bộ quạt từ lơ cái nắp bạc nhiều bài bỏ bộ quạt riêng riêng luôn tăng cái nắp bạc để bộ quạt control đôi chỉ cái nắp bạc cầm nát nâng cái nắp bạc bật chăng chị nào hai nước khăn ông ở phần này thì bấy nước cứ sầm lên hạ cung cứ dương bắt đầu từ lơ ở poruat chưa hạ cung mồi đại bộ quạt chụp bật tay nước khăn ông nâng pan nhà để bộ quạt chụp bật tay nước khăn ông hạ cung bỏ quạt nâng ca tìm tiền bỏ quạt pì mê đặc nôm này rồi tháp bị bàn hay phần này sầm lên polrot năng tiếng om miên ở phần màn ăn tập bọt đây hay riêng này mùi năng miên phần này sầm khăn ở bài kia cha cha nước khăn ông phần này sầm lên polrot năng cứ dương miên đập ram riêng đại miên chỉ ăn tập bọt video năng chỉ graphic phần tai lời ní nơi lơ cái hạ tầm po cứ dương bằng hoa trầm tai đập mùi riêng sân tế đời xa dương được mình to ở bằng hoa time được hột đời xa chọn ao ở tu sĩ cái chốn nâng tam đan riêng niềm môi thà ta miền ở vây cát lang khla nơi khăn ông ở bờ tây Campuchia dương hai dương nâng bận to bận thay sạch riêng thay được hột cha hai cầu pì sạch riêng nút cơ dương miền chia ở tân nền này bận thay tiết đại bằng hai pì ở tân nền này bận chia xa nâng lật tập hoa này cả bao chân nào niềm phong này cha hai cho hôm nay chờ bộ vật xa vẫn bắt đầu từ lửa vậy tầm khăn này cha cha chấm bút này bộ vật xa cứ dương miền chia chi vẽ bộ vật sân khai bộ bao miền được nom niềm bài Campuchia nơi khăn ông cha pì chân nào bộ buồn rồi hạ sự bầy mau đôi chia sẩm đại bờ bát ở nội đồng xây hàn nụ bờ ông mà cha nội đồng ran rớt nâng lục hồn sai lục xong đằng si lục lồn nol nâng pol pot chị đang cha môn đồng mình chọn đây sao tại dương miền bê việt cầm nát cho nên ai chấm điểm chun prey mật ba nét tha ta bờ sân chỉ prey mật trong từ châu mờ kê hạ tầm bò nâng châu là ta mà sai thà nà đại thế cha sông prey mật từng ở châu từ mờ kê hạ tầm bò Campuchia là sao tận đại ta làm gì sai thàn khmai dot vnews.com/cambodiadrift
ចាអរគុណច្រើនចិនដាយើងបញ្ចប់ត្រឹមនេះចាចាសូមអរគុណលីជាងមួយទូសវត្តជាមួយក្រុមហ៊ុនចិន Union Development Group មានមតិផ្សេងផ្សេងគ្នានៅពេលអាជ្ញាធរចាប់ធ្វើការកំណត់អត្តសញ្ញាណដីដើម្បីយកមកពិចារណារកដំណោះស្រាយមន្ត្រីសិទ្ធិមនុស្សប្រចាំខេត្តកោះកុងថ្លែងថាមានការវិវត្តច្រើនក្នុងការស្វែងរកដំណោះស្រាយទំនាស់ដីធ្លីនៅខេត្តកោះកុងតែក៏នៅមិនទាន់ប្រកាសថាចំនួនរវាងក្រុមហ៊ុនចិននិងពលរដ្ឋនោះនឹងត្រូវបញ្ចប់ឆាប់ឆាប់នោះទេដោយសារតែអាជ្ញាធរមើលពិនិត្យមើលតែទៅលើដីកាន់កាប់ជាក់ស្ដែងដោយមិនពិនិត្យមើលដីដែលពលរដ្ឋមានឯកសារបញ្ជាក់កម្មសិទ្ធិលោកហុលរៈស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅអាជ្ញាធរខេត្តកោះកុងនៅក្នុងសប្តាហ៍នេះបានប្រកាសផែនការចុះស្រាវជ្រាវផ្ទៃដីដែលពលរដ្ឋបានកាន់កាប់ហើយមានវិវាទជាមួយក្រុមហ៊ុនចិន Union Development Group ហៅកាត់ថា UDG ការស្រាវជ្រាវនេះជាផ្នែកមួយនៃការឈានទៅដល់ការបញ្ចប់ទំនាស់រវាងក្រុមហ៊ុននិងប្រជាពលរដ្ឋក្នុងស្រុកចំនួន2របស់ខេត្តកោះកុងដែលមានព្រំប្រទល់ជាប់ប្រទេសថៃនេះបើយោងតាមសេចក្តីប្រកាសរបស់រដ្ឋបាលខេត្តកោះកុងដែល VOA ទទួលបានកាលពីថ្ងៃអង្គារក្រុមហ៊ុនចិន UDG ទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលក្នុងទំហំជាង40,000ហិកតាតាំងពីឆ្នាំ2008ដើម្បីសង់ទីក្រុងទេសចរធំមួយក្នុងទឹកប្រាក់ជិត4,000លានដុល្លារអាមេរិកគម្រោងនេះគឺកំពុងធ្វើនៅក្នុងស្រុកចំនួន2គឺស្រុកគិរីសាគរនិងបុទុមសាគរដែលនៅចំកណ្ដាលសួនឧស្សាហកម្មបុទុមសាគរខេត្តកោះកុងសេចក្តីប្រកាសរបស់រដ្ឋបាលសាលាខេត្តកោះកុងចុះថ្ងៃទី10ខែកក្កដាឆ្នាំ2018បានបញ្ជាក់ឲ្យដឹងថាក្រមការងារក្រសួងបរិស្ថាននិងក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់សហការជាមួយក្រមការងារខេត្តនឹងចុះស្រង់ទិន្នន័យកំណត់អត្តសញ្ញាណដីដែលប្រជាពលរដ្ឋរស់នៅកាន់កាប់ប្រើប្រាស់និងអាស្រ័យផលជាក់ស្ដែងសេចក្តីប្រកាសបានរសេរក្នុងន័យដើមថាចាប់ពីថ្ងៃទី10ខែកក្កដាឆ្នាំ2018តទៅក្រមការងារនឹងចុះស្រង់ទិន្នន័យនៅឃុំព្រែកខ្សាច់ស្រុកគិរីសាគរដែលគ្រោងអនុវត្តក្នុងរយៈពេល4សប្តាហ៍ក្នុងរយៈពេលនេះសូមបងប្អូនប្រជាពលរដ្ឋដែលមានការពាក់ព័ន្ធមកបំពេញឯកសារផ្ដល់ព័ត៌មានជាមួយក្រុមការងារកំបីខានហួររយៈពេលកំណត់នេះក្រុមការងារមិនទទួលខុសត្រូវចំពោះការបាត់បង់ផលប្រយោជន៍នានារបស់បងប្អូនឡើយរដ្ឋបាលខេត្តកោះកុងបានបញ្ជាក់ឲ្យដឹងទៀតថាក្រោយពីបញ្ចប់ការចុះស្រង់ទិន្នន័យនៅឃុំព្រែកខ្សាច់នេះក្រុមការងារនឹងបន្តចុះស្រង់ទិន្នន័យនៅបណ្ដាភូមិនិងឃុំពាក់ព័ន្ធដែលស្ថិតក្នុងស្រុកគិរីសាគរនិងស្រុកបទុមសាគររហូតដល់ចប់រួចរាល់ជាស្ថាពរអ្នកស្រីទឹកតេនវ័យ61ឆ្នាំមានទីលំនៅក្នុងឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងប្រាប់ VOA ថាអ្នកស្រីមិនមានសង្ឃឹមសោះឡើយចំពោះការទទួលបានដំណោះស្រាយសម្រាប់ដីទំនាស់ប្រមាណ40ហិកតាដែលស្ថិតនៅក្រៅឃុំព្រែកខ្សាច់អ្នកស្រីលើកឡើងថាទោះបីអាជ្ញាធរបានបញ្ជាក់ថានឹងចុះស្រង់ទិន្នន័យដីនៅភូមិឃុំពាក់ព័ន្ធក្តីក៏អ្នកស្រីនៅមានក្តីកង្វល់ព្រោះអាជ្ញាធរបានបញ្ជាក់ថានឹងវាស់វែងតែដីកំពុងអាស្រ័យផលហើយមិនបាននិយាយដល់ដីដែលបានទុកទំនេរចោលក្នុងពេលមានចំនួនជាមួយក្រុមហ៊ុនចិន UDG នោះគឺថាបងប្អូនត្រូវមើលស្មាស្ដាប់បានអាស្រ័យផលជាក់ស្ដែងគឺមានដំណាំមានជាគឺថាដំណាំដែលយើងនៅមើលឃើញជុំវិញផ្ទះចឹងហ្នឹងណាប៉ុន្តែទៅដល់អាឆ្ងាយនោះគាត់ថាដីព្រៃដែរអានោះសួរថាបងប្អូនបានពីណាមកដីហ្នឹងដីហ្នឹងបានពីណាបានដោយរបៀបណាអ្នកស្រីទឹកតេនដែលបានមកតវ៉ារោគដំណោះស្រាយរឿងដំណោះដីធ្លីនេះនៅរាជធានីភ្នំពេញជាញឹកញាប់ថ្លែងថាពលរដ្ឋនឹងមិនយល់ព្រមលើវិធានការវាស់វែងតែដីអាស្រ័យផលជាក់ស្ដែងហើយទាត់ចោលដីពលរដ្ឋខំកាប់ឆ្ការធ្វើច្បារដំណាំរហូតត្រូវទុកចោលនៅពេលក្រុមហ៊ុនដដែលនោះចូលមកដល់នោះទេថាខ្ញុំទៅទៅទៀនដីព្រៃវិញ10ជាងឆ្នាំមកគិតមើលបើអត់ពួកខ្ញុំមកធ្វើដីវាមិនព្រៃវាមិនធំបើបើគិតឲ្យយើងទៅធ្វើអាហ្នឹងវាអាចនឹងបានបើថាអត់ឲ្យធ្វើគឺព្រៃគិតមើលជាព្រៃហ្នឹងហ្មងអ្នកស្រីបានបន្ថែមថានៅក្នុងភូមិព្រែកខ្សាច់មានពលរដ្ឋជិត200គ្រួសារកំពុងមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនចិន UDG ប៉ុន្តែអ្នកស្រីសាំងពុយពលរដ្ឋរស់នៅក្នុងឃុំកោះស្ដាច់ស្រុកគិរីសាគរដែលកំពុងតវ៉ារោគដំណោះស្រាយដល់ចំនួនដីទំហំ8ហិកតាក្នុងឃុំកោះស្ដាច់ដដែលលើកឡើងពីក្តីសង្ឃឹមតិចតួចចំពោះការទទួលបានដំណោះស្រាយដោយសារតែជាង10ឆ្នាំមកហើយទើបអាជ្ញាធរសម្រេចបង្កើតឲ្យមានក្រុមការងារជាក់លាក់មកស្វែងយល់ទីតាំងទំនាស់ផ្ទាល់បែបនេះអ្នកស្រីថាទំនាស់រ៉ាំរ៉ៃនេះគួរតែត្រូវបានបញ្ចប់ដើម្បីបញ្ជាការខូចខាតរបស់ប្រជាពលរដ្ឋទាំងពេលវេលានិងលុយកាក់
chia phù rốt rôn chăm cho chồng ơi về bình chấp á. Thôi bình chấp ở hướng ca vì việc chứ nó về rôn chăm về dùi xin ăn mấy chứ nó. Dương có ca to quá, cổ lô mô dương có ốc phê vì lì, ốc thà vì ca hay khô tha chọn á. Dương có thun tròn ở ca to quá nâng đai chứ nó. គម្រោងរបស់ក្រុមហ៊ុនយូឌីជីដើម្បីអភិវឌ្ឍទីក្រុងទេសចរនេះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាង1000គ្រួសារចាក់ចេញពីលំនៅឋានរបស់ពួកគេជាយូរមកហើយប៉ុន្តែនៅមានប្រជាពលរដ្ឋជាច្រើនគ្រួសារទៀតនៅមិនទាន់ទទួលបានដំណោះស្រាយសមស្របសម្រាប់ដីដែលពួកគាត់កាន់កាប់ហើយខ្លះទៀតបានបន្តរស់នៅក្នុងដីដែលមានទំនាស់ពលរដ្ឋមួយចំនួនក៏ត្រូវរងការប្តឹងប្តល់ពីខាងក្រុមហ៊ុនផងដែរ វីអេស៊ីយឹមសំការទី3ពីលោកអ៊ូចទូចអ្នកនាំពាក្យសាលាខេត្តកោះកុងតែទូរស័ព្ទលោករោគគ្មានអ្នកទទួលលោកហ៊ូអ៊ីនមន្ត្រីសិទ្ធិមនុស្សរបស់អង្គការឃ្លាំមើលនឹងការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងមានប្រសាសន៍ថាមានប្រជាពលរដ្ឋប្រមាណ200ដប់គ្រួសារក្នុងឃុំព្រែកខ្សាច់និងប្រមាណ20គ្រួសារក្នុងឃុំកោះស្ដេចស្រុកគិរីសាគរនឹងជាច្រើនគ្រួសារទៀតក្នុងស្រុកបទុមសាគរកំពុងជាប់គាំងក្នុងទំនាស់ដីធ្ល
บรรจบบานเงยไล่ประสันบานอัญญาทบไอเลือกาปัญญุลระบอกลุนท่านังรอสไลต์แต่ลือได้ได้ประชีพรถรุ่นในการกาปราพระนังอาศัยพอลเจสไดนูประสันจีกอดกัดกัดแต่เลือตาได้นังมีนต่างน้ำมือกับออดคือเบียร์เบียร์มันอาต้องสไลจ้อยผัวตาได้ได้เบียร์ถึงรู้จะตอบชนะไหมให้ประชีพรถก็มันอาโจตการกาไอ้มาจำนวนก็เถื่อกรมหนเถื่อกาชูชายหรือก็รวยดดได้ไอ้เจ้าเอาไว้ได้สงครามยังเถื่อเกิดตาก่อนนั้นการกับยังดิขัดตัวสกอลเปียญาโทษเด้แต่งกาเต็งแต่งกาลุให้กอดรูนในขนมคุ้มคมนั่งเด้บ่เกิดแต่เถื่อเลือเนี่ยได้เมียนรูนในเจ้าสลายรูนในการกับเจ้าสลายสมน้อยนั่งปัจจัยในอ้อมลายต่อตะมุกยิมกรมโรงสร้างซองตีกรองติสิจอระบบกรมหุ่นยูดีจีนี้อาจนึงปราเปลมาเพย์พรามชนำดำใบบรรจบกรมโรงตีกรองนี้ประสันบาสร้างซองรุ่ยนึงมีนปรเลียนยนฮอสมันโดนปฏิจกรรมกรมปุงพายนึงตีกันไล่กรมสามเซนเจ็ดโดยเชียกันไล่วีโกนโกลเจดามนี่มาตามการบรรจับปีมันตรัยขัดก่อกองกาลปีเปลกันลองหมกอย่างนาก็ด้อยการศึกษาสายเชียวมุ้ยดำมีจำลองเชิงท่าฮาร์เบอร์แอมบิชันมหัจตาขนงกาโจลสมจอดดาวเชิงสายกาปิคายเมซาดาวมิเชมันดุลดำใบการศึกษาจอนขั้วภายในกาปีเชียร์เซ็นเตอร์ฟอร์เอ็ดวานดิฟเฟนสตัดดี้ดาวมีนมูลฐานในรัฐนิววอชิงตันสหรัฐอเมริกบานปรมีนธาดำบอลอภิวัฒน์ขนาดทมขังเลือดบอกกรมหุ่นยูดีจีมีนจอบเปียป้อนนึงขณะปะกุมนิจันจีภายในมุ้ยในกลุ่มโรงกายุทธศาสตร์สันติสกนึงภูมิศาสตร์นโยบายดอกบอลจันนึกนองดอกบอลจงบุปผีโดยยางกำหนดรูปแบบสายกระบาดหนึ่งพลอยเบลแอนด์โรดอินิเชทิฟเจดามรีกาปิริชนีพนมเปิงชมฮอลเรสเมย์วีโอเอบรรทออปีอาบอตมีนระบกณะปะสังกูจีดในขนมกาบอชนาทเชื่อเรดำนางรีอันตีประมุ่ยนี้ประชาปรอดมวยจำนวนเนยแต่การจมฮอลเตอร์บอชนาทก็ปัญไตเนคลาสปัญญามันโจรวมเนคลาสเทียดเตจรวมกาบอชนาทโดยซาเมียนกาบมพัดบมเพยเนสไรทิดาวินในวีโอเอรีกาอมปีเรื่องนี้ปีริจเทนีพนมปิ้งโดยต่อเตยขนมสัปดาห์นี้คณะปะนโยบายจัดเปียกันด้านในจำนวนคณะปะแต่มาเผยได้โจรวมการประกวดประเจงขนมกาบอชนาทในทั้งไงที่มาเผยประมุ่นค่ายกะกระดาคางมงนี้จับประดามยุติเนียกาโฆษณาหลอกสำเร็จชนะตรงตรีทอมระบอกล้วนในขนมริเทนีพนมปิ้งนั่งตามันดาแค่มวยจำนวนขนมทั้งไงตีมวยในการโฆษณาเกสังเกตเคยท้าเมียนแต่คณะปะประชาชนกาบิเชียแต่มวยปนน้อได้เมียนเพียบอัฐกะท้อมเจงคณะปะนโยบายเซมเซ็งจีมวยขบวนมอเตอร์ลานตมเนิบจีจานเครื่องนึ่งรถยนต์ประกุมดนตรีได้ตบตายในทงบะจะเพลงบัดจำเรียงนึ่งเพลิงปออย่างสะอาดดังใบแตะเตียงการจับอารมณ์ปีประชาปรถในแต้มดองเพลย์บาตุใบจิกาดังหายขบวนรถบักคณะปะประชาชนกาบิเชียเมียนการจับเพลงนึ่งจำเรียงกู้ไอแตะเตียงอย่างนากระดอยประชาปรถในแต้มดองเพลย์มวยจำนวนในแต้มมันอาเปิดจับอารมณ์หรือสำลังมือขบวนหายกัดมุกรถบักปุ๊กเกนุเตในขนมอมลองเปทั้งไงโฆษณาบัชนาสัปดาตีมวยในยุติเนกามาเพย์มวยทั้งไงประชาปรถมวยจำนวนรู้ในขนมเรทินีพนมปิ้งบ้านมันจันมาเตะเซมเซนขณีประวิโอเอจงเป็นการโจรวมการบัชนาเจริญเรื่องดำนางเรียนนาตีประมวยนี้ได้หนังเทอร์ไลน์ในทั้งไงตีมาเพย์ประมว
ួនខែកក្កដាខាងមុខនេះអង្គុយលើម៉ូតូកង់3ភ្នែកសម្លឹងមើលបណ្ដាញសង្គមក្នុងទូរស័ព្ទលោកសុតបញ្ញាអ្នករត់ម៉ូតូកង់3ហាក់ដូចជាមិនខ្វល់ពីការហាយក្បួនរបស់គណបកប្រជាជនកម្ពុជាឡើយបុរសវ័យ40ឆ្នាំរូបនេះបានមានប្រសាសន៍ថាការបោះឆ្នោតអាណត្តិនេះហាក់បីដូចជាដឹងលទ្ធផលរួចជាស្រេចទៅហើយដូច្នេះការឃោសនាមិនមានអ្វីសំខាន់នោះទេក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកបានឲ្យដឹងបន្តថាលោកនឹងត្រូវចូលរួមបោះឆ្នោតទោះបីជាគ្មានគណៈបកជំទាស់ក៏ដោយបើចាំធ្វើឃោសនាក៏ដឹងថាបោះពាត់ជាប់ដែរព្រោះបើអត់មានអ្នកគូប្រជែងដូចថាអ្នកវាយបុកអញ្ចឹងខ្ញុំទៅទៅយើងទៅបោះតែរឿងទៅខ្ញុំអត់ចោលបើយើងឆ្លាញ់អ្នកណាយើងបោះឲ្យអ្នកនឹងអញ្ចឹងណាតែគ្រាន់ថាឥឡូវវាបាត់បង់គណៈបកដែលពួតចែងមួយគាត់អីចឹងវាក៏បានដែរជាមួយគ្នានេះដែរកញ្ញាជួបចន្ទាអាយុ22ឆ្នាំជានិស្សិតនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងបានដឹងដែរថាការរីកចម្រើនរបស់ប្រទេសកម្ពុជាជាកត្តាជំរុញឲ្យនាងទៅចូលរួមបោះឆ្នោតនៅប៉ុន្មានថ្ងៃខាងមុខនេះខ្ញុំទៅបោះធម្មតាជាងអត់មានគំនិតថាអត់ចង់ទៅបោះជាងនិយាយថាពីមុនប្រទេសយើងវាដុតដាបខ្លាំងតមកដល់ឥឡូវវាខុសប្លែកគ្នាខ្លាំងទៅបាទខ្ញុំគិតថាទៅបោះឲ្យជាមិត្តភក្តិរបស់ជួបចន្ទាគឺកញ្ញាសូវលៈដែលអង្គុយក្បែរនោះបានបង្ហាញពីគំនិតផ្ទុយពីចន្ទាយុវតី22ឆ្នាំនិងជានិស្សិតនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងរូបនេះបានឲ្យដឹងដែរថាការជ្រើសរើសគណៈបកដែលត្រូវបោះឆ្នោតឲ្យគឺមិនមែនផ្ដោតលើតែថ្ងៃឃោសនានោះទេគឺសង្កេតមើលសកម្មភាពរបស់ថ្នាក់ដឹកនាំបកជាយូរមកហើយកញ្ញាវលៈកំពុងសម្រេចចិត្តជ្រើសរើសគណៈបកមួយផ្សេងទៀតក្នុងការបោះឆ្នោតបន្ទាប់ពីគណៈបកដែលនាងស្រឡាញ់អវតមានបើតាមគំនិតខ្ញុំគឺខ្ញុំអត់ធំចង់ទៅបោះដោយសារតែអត់មានថ្នាក់ដឹកនាំដែលខ្ញុំពេញចិត្តប៉ុន្តែដោយសារតែពួកយើងជាប្រជាពលរដ្ឋម្នាក់អញ្ចឹងយើងត្រូវតែទៅបោះឆ្នោតគ្រប់គ្នាដោយសារតែអត់មានគណៈបកដែលខ្ញុំពេញចិត្តអញ្ចឹងគឺខ្ញុំអាចកលែកមើលថ្នាក់ដឹកនាំដែលថាល្អជាងនឹងអីអញ្ចឹងខ្ញុំអាចបោះឲ្យគណៈបកដែលថ្នាក់ដឹកនាំគេល្អអាចអភិវឌ្ឍប្រទេសយើងអញ្ចឹងណាស្របពេលដែលគណៈបកសង្គ្រោះជាតិដែលជាគណៈបកត្រូវបានតុលាការកំពូលរំលាយកាលពីខែវិច្ឆិកាឆ្នាំ2017បានអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការកុំទៅចូលរួមបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដោយភ្ជាប់នឹងការព្រមានជាបន្តបន្ទាប់ថាប្រសិនបើអ្នកមិនទៅបោះឆ្នោតហើយបាយយកទឹកខ្មៅឬថ្នាំលាបសក់មកលាបលើម្រាមដៃបន្លំថាបានទៅបោះឆ្នោតនឹងត្រូវប្រឈមនឹងការមានទោសជាស្ដែងលោកហ៊ុនម៉ាណូរីចអាយុ29ឆ្នាំជាបុគ្គលិកក្នុងសន្តាគារមួយបានឲ្យដឹងថាលោកនឹងទៅបោះឆ្នោតពីព្រោះដោយសារមានសម្ពាធពីកន្លែងការងារនិងបារម្ភពីមុខរបរប្រពន្ធដែលកំពុងលក់ដូរនៅក្នុងផ្សារផងដែរខ្ញុំតាមមិនទៅប៉ុន្តែខ្ញុំគិតថានឹងទៅដោយសារអីទីមួយសម្ពាធមេនឹងសួរហើយថាយ៉ាងម៉េចហេតុអីបានមិនទៅបោះអីផ្សេងផ្សេងហ្នឹងហើយនេះមិនទៅបោះឆ្នោតគេថាអាចថាមិនមែនជាវិជាប្រវត្តិឬក៏បទជាតិអីផ្សេងគេអត់បម្រើសេវាសាធារណៈកោអីផ្សេងខ្លាចថាទៅប៉ុន្តែអត់បោះទេយ៉ាងយ៉ាងទៅឲ្យតែមានឈ្មោះស្លូកដៃឆ្នាំហ្នឹងលក្ខណៈមិនគូសឬក៏គូសស្អីស្អីក៏វិញទៅអត់តែខូចខូចតែមិនអត់តែបានទៅយើងស្អីក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកនួនវិចិត្រដែលជាប្រជាពលរដ្ឋមានស្រុកកំណើតនៅខេត្តសៀមរាបបានបដិញ្ញាចិត្តថាមិនចូលរួមបោះឆ្នោតនោះទេហើយក៏មិនខ្លាចការគំរាមកំហែងឬពាក្យចចាមអារាមបំផិតបំភ័យអ្វីដែរប្រវត្តិខ្ញុំផ្ទាល់ខ្ញុំមិនទៅបោះឆ្នោតទេតែតាមនីយកម្មបាក់ដែលខ្ញុំពេញចិត្តសម្រាប់ខ្ញុំជាការបោះឆ្នោតមួយដែរខ្លាំងខ្លាការបោះឆ្នោតមួយដែលមិនមានជាសកតៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6នេះគឺមិនមានវត្តមានរបស់គណៈបកសង្គ្រោះជាតិស្របពេលដែលស្ថាប័នអន្តរជាតិធំៗមួយចំនួនបង្ហាញក្តីបារម្ភថាការបោះឆ្នោតខាងមុខនឹងក្លាយជាការបោះឆ្នោតដែលមិនមានយុត្តិធម៌និងមិនអាចទទួលយកបានលោកមាសនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយឯករាជ្យមានប្រសាសន៍ប្រាប់ VOA ថាការដែលប្រជាពលរដ្ឋសម្រេចចិត្តទៅចូលរួមបោះឆ្នោតដោយស្ម័គ្រចិត្តនិងមានអ្នកខ្លះទៀតមិនព្រមទៅចូលរួមបោះឆ្នោតនោះសុទ្ធតែជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់ពួកគេក៏ប៉ុន្តែលោកមាសនេះបានសម្ដែងការបារម្ភថាបើមានអ្នកទៅបោះឆ្នោតដោយការបំផិតបំភ័យតាមរយៈពាក្យចចាមអារាមកន្លងមកគឺមានន័យថាការបំផិតបំភ័យនោះមានឥទ្ធិពលខ្លាំងទៅលើអ្នកចូលរួមបោះឆ្នោតលោកមាសនេះបានឲ្យដឹងបន្តដែរថាទោះបីជាគណៈបកសង្គ្រោះជាតិមិនមានវត្តមានក្នុងការបោះឆ្នោតនេះក៏ដោយតែសញ្ញាឆ្នោតដែលមិនបានការនិងចំនួនប្រជាពលរដ្ឋដែលមិនបានចូលរួមបោះឆ្នោតគឺអាចបញ្ជាក់ពីប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិបានតាមនៅពេលបោះឆ្នោតនឹងសិលឹកឆ្នោតនឹងបានការនឹងមានចំនួនប្រមាណបើសិនសិលឹកឆ្នោតនឹងបានការនឹងមានចំនួនច្រើននោះយើងអាចវាស់វែងបានថាការបំភ័យទាំងឡាយដែលយើងបានឮបានដឹងមកដល់ពេលនេះគឺមានឥទ្ធិពលខ្លាំងទៅលើអ្នកបោះឆ្នោតនៅស្រុកខ្មែរយើងបាទប៉ុន្តែដោយសារតែអ្នកទៅបោះឆ្នោតនឹងបានធ្វើឲ្យបោះឆ្នោតរបស់គេឆ្លាយទៅជាសិលឹកឆ្នោតនឹងបានការបូកជាមួយអ្នកមិនទៅបោះឆ្នោតមានចំនួនច្រើនផងនោះអញ្ចឹងបានន័យថាសង្គមជាតិនៅតែបានបង្ហាញខ្លួនថាសង្គម
ាតិនៅតែមានអតិពលទៅលើការបោះឆ្នោតបាទយ៉ាងណាក៏ដោយទាំងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងរដ្ឋាភិបាលលោកហ៊ុនសែនតែងប្រកាសថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកបើទោះបីជាគ្មានការចូលរួមពីគណៈបកប្រឆាំងគ្មានការចូលរួមពីអ្នកសង្កេតការនិងគ្មានការទទួលស្គាល់លទ្ធផលបោះឆ្នោតដោយបណ្ដាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យធំៗមួយចំនួនក៏ដោយពីរាជធានីភ្នំពេញនាងខ្ញុំធីតាវិន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីតុលាការភ្នំពេញលើកលែងការចោទប្រកាន់លើលោក $100,000ក្នុងសំណុំរឿងបច្ច័យបុណ្យសពលោកកែមលីហើយនឹងប្រទេសជប៉ុនរករកអ្នកបាត់ខ្លួនបន្ទាប់ពីទឹកជំនន់ដែលបង្កដោយភ្លៀងយ៉ាងគំហុកជាប់គ្នាតទៅទីនេះលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2រដ្ឋាភិបាលអាមេរិកប្រកាសយកពន្ធគយថ្មីបន្ថែមទៀតលើទំនិញចិនប្រធានផ្នែកជំនួយមនុស្សធម៌របស់អង្គការសហប្រជាជាតិថាប្រជាពលរដ្ឋកូរ៉េខាងជើងត្រូវការជំនួយមនុស្សធម៌ខ្លាំងរដ្ឋមន្ត្រីការបរទេសអាមេរិកបង្កើនការដាក់សម្ពាធលើប្រទេសអ៊ីរ៉ង់តទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុភាដាចា៎អរគុណមូរីវ៉ាន់រដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងស្នើឲ្យមានការយកពន្ធគយលើទំនិញរបស់ចិនដែលមានទឹកប្រាក់ចំនួន$200,000,000អាមេរិកបន្ថែមទៀតដែលបណ្ដាលឲ្យសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចទាំងពីរនៅលើពិភពលោកនេះកាន់តែរីកសាយភាយឡើងបន្ថែមទៀតអ្នកតំណាងផ្នែកពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកលោក Robert Lighthizer កាលពីល្ងាចថ្ងៃអង្គារម្សិលមិញបានបង្ហាញអំពីផលិតផលរបស់ចិនជាច្រើនដែលប្រឈមនឹងការយកពន្ធគយថ្មីដែលក្នុងនោះមានទាំងកាបូបដៃវ៉ាលីសម្បកកង់រថយន្តសារធាតុគីមីនិងត្រីផងដែរការស្នើឲ្យមានការយកពន្ធគយនេះបានធ្វើឡើងក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកបន្ទាប់ពីរដ្ឋបាលរបស់លោកប្រធាននាយកដីដូណាល់ត្រាំបានយកពន្ធគយចំនួន 25% លើផលិតផលចិនជាង800ប្រភេទដែលមានទឹកប្រាក់ប្រហែល$34,000,000អាមេរិករដ្ឋបាលលោកត្រាំបានលើកឡើងថាខ្លួនធ្វើដូច្នេះគឺដោយសារតែប្រទេសចិនបានធ្វើពាណិជ្ជកម្មមិនស្មើភាពនិងបានលួចកម្មសិទ្ធិបញ្ញារដ្ឋបាលក្រុងប៉េកាំងបានតបតវិញដោយការយកពន្ធគយក្នុងចំនួនស្មើគ្នាលើទំនិញរបស់សហរដ្ឋអាមេរិកលោក Robert Lighthizer បាននិយាយថាជាជាងដោះស្រាយបញ្ហាខ្វាយខ្វល់អំពីភាពត្រឹមត្រូវតាមច្បាប់ប្រទេសចិនបានចាប់ផ្ដើមសងសឹកប្រឆាំងនឹងផលិតផលរបស់សហរដ្ឋអាមេរិកមិនមានការបញ្ជាក់ណាមួយថាការធ្វើដូច្នេះត្រឹមត្រូវនោះទេប៉ុន្តែប្រទេសចិនបានសន្យាថានឹងសងសឹកលើសពីនេះទៅទៀតដើម្បីប្រឆាំងនឹងសំណើរបស់សហរដ្ឋអាមេរិកនៅក្នុងការត្រៀមយកពន្ធគយថ្មីនេះក្រសួងពាណិជ្ជកម្មចិនបានចេញសេចក្តីប្រកាសមួយដោយបញ្ជាក់ថាខ្លួនមានការភ្ញាក់ផ្អើលចំពោះទង្វើរបស់រដ្ឋាភិបាលអាមេរិកនិងបានសន្យាថានឹងចាត់វិធានការចាំបាច់នានាតបតវិញដើម្បីការពារផលប្រយោជន៍ចម្បងរបស់ចិនលោក Mark Lowcock ប្រធានផ្នែកជំនួយមនុស្សធម៌របស់អង្គការសហប្រជាជាតិបាននិយាយនៅថ្ងៃពុធនេះថាលោកបានឃើញភស្តុតាងជាក់ច្បាស់នៅផ្នែកអំពីតម្រូវការនានានៅក្នុងប្រទេសកូរ៉េខាងជើងនៅក្នុងអំឡុងពេលលោកធ្វើដំណើរដ៏កម្រទៅកាន់ប្រទេសនេះដំណើរទស្សនកិច្ចរបស់លោក Mark Lowcock ទៅកាន់ប្រទេសកូរ៉េខាងជើងនៅក្នុងសប្តាហ៍នេះគឺជាដំណើរទស្សនកិច្ចស្រដៀងគ្នានេះលើកទី5ហើយដែលធ្វើឡើងដោយអនុប្រធានអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការមនុស្សធម៌និងដោយអ្នកសម្របសម្រួលជំនួយសង្គ្រោះបន្ទាន់របស់អង្គការសហប្រជាជាតិតាំងពីឆ្នាំ2011មកមនុស្សប្រហែល10,600,000នាក់ក្នុងចំណោមប្រជាជនសរុប25,000,000នាក់នៃប្រទេសកូរ៉េខាងជើងត្រូវការជំនួយមនុស្សធម៌នេះបើតាមការបញ្ជាក់របស់អង្គការសហប្រជាជាតិអង្គការសហប្រជាជាតិបានបន្ថែមទៀតថាអត្រាស្លាប់សម្រាប់កុមារក្រោមអាយុ5ឆ្នាំនៅក្នុងតំបន់ជនបទនៃប្រទេសកូរ៉េខាងជើងគឺមានចំនួន 20% ខ្ពស់ជាងតំបន់ទីក្រុងនៅក្នុងប្រទេសនេះកាលពីដើមឆ្នាំនេះអង្គការសហប្រជាជាតិបានអំពាវនាវរកថវិកាចំនួន$1,100,000,000អាមេរិកដើម្បីជួយបង្កើនអាហារូបត្ថម្ភសុខភាពនិងអនាម័យនៅក្នុងប្រទេសក្រាន់នោះទេរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកMike Pompeo បានបង្កើនការដាក់សម្ពាធ
រង់ដោយបានព្រមានថាប្រទេសនេះនឹងទទួលផលវិបាកធ្ងន់ធ្ងរបន្ទាប់ពីរដ្ឋសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកថាប្រទេសអ៊ីរ៉ង់នឹងមិនទទួលជោគជ័យនោះទេកាលពីសប្តាហ៍មុនប្រធាននៃតំបន់អ៊ីរ៉ង់លោកហាសានរូហានីបានគម្រាមរារាំងការដឹកជញ្ជូនប្រេងអន្តរជាតិតាមរយៈច្រកសមុទ្រហូមូសប្រសិនបើសហរដ្ឋអាមេរិកបន្តជំរុញទៅមុខនៅគោលបំណងរបស់ខ្លួននៅក្នុងការបង្ខំប្រទេសទាំងអស់ឲ្យឈប់ទិញប្រេងរបស់អ៊ីរ៉ង់លោកផមផែលបានបញ្ជាក់កាលពីថ្ងៃអង្គារម្សិលមិញថាសហរដ្ឋអាមេរិកប្រាជ្ញាធានាថាច្រកសមុទ្រសម្រាប់នាវាធ្វើដំណើរនេះនឹងនៅតែបើកចំហជាអន្តរជាតិដដែលទីភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការជនភៀសខ្លួនបាននិយាយថាសហភាពអឺរ៉ុបចាំបាច់ត្រូវចាត់វិធានការឲ្យបានទូលំទូលាយជាងនេះចំពោះបញ្ហាលំហូរជនភៀសខ្លួនដោយមិនចាំបាច់គ្រាន់តែរំពឹងលើប្រទេសមួយចំនួនដោះស្រាយបញ្ហានេះនោះទេលោក William Spindler អ្នកនាំពាក្យជាន់ខ្ពស់មួយរូបនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការជនភៀសខ្លួនបាននិយាយកាលពីថ្ងៃអង្គារម្សិលមិញថាអង្គការសហប្រជាជាតិកំពុងជំរុញឲ្យមានវិធានការមួយដែលមានគោលបំណងចែករំលែកការទទួលខុសត្រូវឲ្យបានកាន់តែទូលំទូលាយតាមដែលអាចធ្វើបាននិងបន្ធូរបន្ថយហានិភ័យនៃការដែលជនចំណាក់ស្រុកជិះទូកដល់ណែនណាន់តាមតាប់ដើម្បីឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេទៅកាន់ទ្វីបអឺរ៉ុបស្របពេលដែលក្រមមន្ត្រីពាណិជ្ជកម្មសហភាពអឺរ៉ុបបញ្ចប់ការស្វែងយល់ការពិតពីដំណើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះសាលាដំបងរាជធានីភ្នំពេញបានចេញដីកាលើកលែងបទចោទប្រកាន់លើលោកមឿនតូឡាមេដឹកនាំអង្គការពាក់ព័ន្ធនឹងការបាត់បច្ច័យក្នុងពិធីបុណ្យសពលោកកែមលីដែលត្រូវបានគេបាញ់ស្លាប់កាលពីខែកក្កដាឆ្នាំ2016មន្ត្រីនាំពាក្យតុលាការក្រុងភ្នំពេញថ្លែងថាការលើកលែងបទចោទនេះជាឆន្ទានុសិទ្ធិរបស់តុលាការលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅសាលាដំបងរាជធានីភ្នំពេញបានសម្រេចលើកលែងចោទប្រកាន់លើលោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ពីបទរំលោភលើទំនុកចិត្តក្នុងទូនាទីលោកជាអតីតសមាជិកមួយរូបនៃគណៈកម្មការរៀបចំបុណ្យសពអ្នកវិភាគនយោបាយលោកកែមលីនេះបើយោងតាមដីកាលើកលែងចោទប្រកាន់ដែល VOA បានទទួលនិងតាមការបញ្ជាក់របស់មន្ត្រីអង្គការសង្ត្រាល់ដោយការលើកលែងបទចោទនេះកើតមានឡើងនៅក្រោយពេលលោកមឿនតូឡាបានចូលទៅបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញកាលពីខែមិថុនាអំពីទំនាក់ទំនងរបស់លោកជាមួយលោកប៉ាងួនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM និងប្រតិភគុណបុត្របុនទិញស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យពាក់ព័ន្ធនឹងបណ្ដឹងរបស់អ្នកនយោបាយមួយរូបដែលបានប្តឹងលោកមឿនតូឡានិងអ្នកពាក់ព័ន្ធទាំងពីរអ្នកផ្សេងទៀតនោះថាបានធ្វើឲ្យបាត់បច្ច័យបុណ្យសពលោកកែមលីដោយការលើកលែងការចោទប្រកាន់របស់លោកអ៊ីថៅវរៈចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ពីដំណើររឿងនៃការប្តឹងផ្តល់របស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដែលចោទថាគណៈកម្មការរៀបចំបុណ្យសពលោកកែមលីបានធ្វើឲ្យបាត់បច្ច័យបុណ្យចំនួនប្រហែល300,000 ដុល្លារបច្ច័យបុណ្យនេះគឺបានមកទាំងពីក្នុងស្រុកនិងក្រៅប្រទេសលោកចៅក្រមអ៊ីថៅវរៈបានលើកពីសំអាងហេតុក្នុងដីកាលើកលែងចោតប្រកាន់របស់លោកពាក់ព័ន្ធនឹងការផ្ដាល់ចម្លើយដែលមានភាពស៊ីសង្វាក់គ្នារវាងលោកមឿនតូឡានិងលោកកែមរិទ្ធិសិទ្ធដែលបានឆ្លើយថាផ្អែកតាមលិខិតប្រគល់សិទ្ធិតំណាងដោយអាណត្តិចុះថ្ងៃទី26ខែសីហាឆ្នាំ2016ឃើញថាប្រតិជនបុត្របុនទិញលោកប៉ាងុនទៀងនិងលោកមឿនតូឡាជាគណៈកម្មការក្នុងការរៀបចំបុណ្យ100ថ្ងៃប៉ុន្តែពេលបុណ្យនៅខេត្តតាកែវខ្លួនបានឃើញតែ2នាក់ទេគឺប្រតិជនបុត្របុនទិញនិងលោកប៉ាងុនទៀងចំណែកលោកមឿនតូឡាខ្លួនអត់បានឃើញទេគឺអាចឲ្យតុលាការជឿបានថាជនត្រូវចោទឈ្មោះមឿនតូឡាពិតជាមិនបានប្រព្រឹត្តអំពើរំលោភលើទំនុកចិត្តប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីអំឡុងឆ្នាំ2016ប្រកាសមែនជាសេចក្តីសន្និដ្ឋានដោយការលើកលែងការចោទប្រកាន់របស់លោកអ៊ីថៅរៈបានរសេរក្នុងន័យដើមថាហេតុដូច្នេះសម្រេចលើកលែងចោទប្រកាន់លើឈ្មោះមឿនដុល្លារភេទប្រុសអាយុ43ឆ្នាំពីបទរំលោភលើទំនុកចិត្តប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីអំឡុងឆ្នាំ2016តាមបញ្ញត្តិមាត្រា391និងមាត្រា392នៃក្រមព្រហ្មទណ្ឌ
នៅមុនពេលមានការលើកលែងចោតប្រកាន់លើលោកមឿនតុលានេះមានអង្គការសង្គមស៊ីវិលជាតិជាង30បានអំពាវនាវឲ្យមានការទម្លាក់បទចោតលើលោកមឿនតុលានិងអតីតគណៈកម្មការរៀបចំបុណ្យសពលោកកែមលីពីររូបទៀតដោយក្រុមអង្គការទាំងនោះលើកឡើងថាការចោតប្រកាន់របស់តុលាការបានបង្ហាញពីការគំរាមកំហែងដើម្បីបំបិទសម្លេងសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាចំណែកក្រុមហ៊ុនសមាគមឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងសមាគមផ្សេងទៀតរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសព្រមទាំងសហភាពអឺរ៉ុបបានទទូចឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់វិធានការកែតម្រង់ស្ថានភាពសិទ្ធិមនុស្សនិងពលកម្មលោកខុនតារ៉ូដែលជាសហការីរបស់លោកមុនតូឡានិងជាមន្ត្រីសម្របសម្រួលការងារនៃអង្គការសង្ត្រាល់ប្រាក់ BOA នៅថ្ងៃពុធនេះថាការទម្លាក់បទចោទប្រកាន់នេះនឹងបើកផ្លូវឲ្យលោកមុនតូឡាអាចបំពេញការងារដោយមិនមានការយាយីខាងច្បាប់យើងស្វាគមន៍ទៅនឹងការទម្លាក់ការចោទប្រកាន់របស់តុលាការពីព្រោះថាវាអាចអាចធ្វើគាត់ក្នុងការអនុវត្តនៅផែនការការងារនិងទស្សនវិស័យរបស់ស្ថាប័នរបស់អង្គការសង្ត្រាល់ទៅបន្តទៀតអញ្ចឹងមន្ត្រីខាងការងាររូបនេះថ្លែងបន្ថែមថាសេចក្តីសម្រេចរបស់តុលាការនេះបានធ្វើឡើងក្នុងពេលមានការធ្វើបេសកកម្មរបស់ក្រុមមន្ត្រីទទួលបន្ទុកប្រតិកម្មសហភាពអឺរ៉ុបដែលកំពុងស្វែងរកការពិតតែកិនការរំលោភសិទ្ធិមនុស្សរបស់កម្ពុជានៅក្រោមក្របខ័ណ្ឌអ្វីៗទាំងអស់វាលែងតែអាវុធឬ Everything But Arms ហៅកាត់ថា EBA ក្របខ័ណ្ឌ EBA នេះគឺជាគម្រោងអនុគ្រោះពន្ធដល់ទំនិញរបស់កម្ពុជាដែលនាំចូលទៅទីផ្សារសហភាពអឺរ៉ុបលោកខុនថារ៉ូបន្ថែមថាសាលាដំបងរាជធានីភ្នំពេញគួរពិចារណាទម្លាក់ចោលបទចោតប្រឆាំងនឹងបុគ្គល2នាក់ទៀតក្នុងសំណុំរឿងដដែលនេះដោយពួកគេក៏មិនបានប្រព្រឹត្តកំហុសនោះដែរក្នុងការចាត់ចែងពិធីបុណ្យសពលោកកែមលីនោះយ៉ាងណាក្តីលោកលីសផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបញ្ជាក់តាមសារឆ្លើយឆ្លងទូរស័ព្ទចល័តថាចៅក្រមស៊ើបសួរបានសម្រេចលើកលែងចោតប្រកាន់លើលោកមឿនតុលាហើយបំបែកសំណុំរឿងដើម្បីស៊ើបសួរបន្តលើជនត្រូវចោតដទៃទៀតលោកបានរសេរតាមនៃដើមថាការសម្រេចនេះជាសិទ្ធិអំណាចនិងឯករាជ្យភាពរបស់តុលាការក្រោយពីបានស៊ើបសួរយ៉ាងត្រឹមត្រូវតាមនីតិវិធីទៅលើបុគ្គលពាក់ព័ន្ធនិងការពិនិត្យលើភស្តុតាងនានានៅក្នុងសំណុំរឿងរឿងក្តីរបស់លោកមឿនតុលាក៏ទទួលបានកិច្ចអន្តរាគមន៍ពីក្រសួងកាងារដែលកាលពីខែមេសាឆ្នាំ2018បានបញ្ជាក់ពីចេតនាចង់បញ្ចប់រឿងលោកមឿនតុលាតាមនីតិវិធីរបស់តុលាការក្រសួងកាងារអះអាងថាការធ្វើដូចនេះនឹងធានាបានសិទ្ធិសេរីភាពអង្គការវិជ្ជាជីវៈនៅក្នុងប្រទេសកម្ពុជាលោកមឿនតុលាមានប្រសាសន៍ថាជាយុត្តិធម៌មួយសម្រាប់រូបលោកនៅពេលដែលតុលាការសម្រេចទម្លាក់បទចោទប្រកាន់នេះហើយថាលោកក៏មានក្តីរីករាយនឹងសេចក្តីសម្រេចរបស់តុលាការយ៉ាងដូចនេះផងដែរលោកបានបន្ថែមថាលោកនឹងមិនធ្វើការតបតណាមួយជាមួយនឹងបណ្ដឹងរបស់លោកពេជ្រស្រស់នោះឡើយដោយលោកមិនចង់ឃើញការបែកបាក់គ្នារវាងខ្មែរនិងខ្មែរទោះយ៉ាងណាក៏ដោយទោះបីយើងមាននិន្នាការខុសគ្នាលោកពេជ្រស្រស់គាត់មាននៅនៃការនយោបាយខាងណាខាងណីគាត់ជាមេបកអីក៏ដោយក៏ប៉ុន្តែទីបំផុតយើងនៅតែខ្មែរដូចគ្នាហើយខ្ញុំគិតថាធ្វើជាគំរូមួយសម្រាប់ទៅដល់សង្គមខ្មែរណាឲ្យចេះស្រឡាញ់គ្នាឲ្យចេះរួបរមសាមគ្គីគ្នាដើម្បីជាតិយើងកុំគិតតែពីឈ្លោះគ្នាយើងអត់ចប់ទេហើយប្រទេសជិតខាងគេរីចម្រើនតាំងពីក្រមយើងរហូតដល់ហួសយើងហើយយើងនៅតែឈ្លោះគ្នាអញ្ចឹងថ្ងៃណាបានយើងចប់ឈ្លោះគ្នាហើយយើងចាប់ដៃគ្នាកសាងប្រទេសណាលោកអមសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូដែលឃ្លាំមើលរឿងក្តីរបស់លោកមឿនតុលាបានថ្លែងការពីពេលកន្លងមកថាសម្ពាធពីអ្នកបញ្ជាទិញផលិតផលកាត់ដេររបស់កម្ពុជាក៏អាចរួមចំណែកធ្វើឲ្យរឿងក្តីប្រធានអង្គការធ្វើការក្នុងការលើកស្ទួយសិទ្ធិកម្មករនេះមិនមានភាពស្មុគស្មាញនឹងរោគដំណោះស្រាយបានឆាប់ផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ស្ដារប្រទេសខ្លួនឡើងវិញហើយបន្ទាប់ពីគ្រោះទឹកជំនន់ដែលបានសម្លាប់មនុស្សជាង100នាក់ព្រមទាំងបង្កការខូចខាតដល់ប្រព័ន្ធផ្គត់ផ្គង់អគ្គិសនីនិងបំផ្លាញសម្ភារៈប្រើប្រាស់ជាច្រើនរួចមកចាប់តាំងពីថ្ងៃប្រហ័សសប្តាហ៍មុនមកផ្នែកនិរតីនៃប្រទេសនេះបានទទួលរងគ្រោះដោយសារភ្លៀងធ្លាក់យ៉ាងគំហុកជាប់គ្នាដែលបង្កជាទឹកជំនន់និងការបាក់ដីអ្នកស្រីសាឡាទីសាហុកនៃ VOA រាយការណ៍ថាតំបន់នេះមានភ្លៀងធ្លាក់ច្រើនជាងធម្មតា3ដងក្នុងខែកក្កដានេះលោកឆេងចាន់នីជូនសេចក្តីប្រាយសម្រួលដូចតទៅភ្លៀងទំនងជារាំងប៉ុន្តែស្ថានភាពជីវភាពមិនទាន់ត្រឡប់មករកសភាពធម្មតាវិញនៅឡើយទេនៅក្នុងតំបន់ហេរ៉ូស៊ីម៉ាដែលក្រុមអ្នកជួយសង្គ្រោះកាលពីថ្ងៃច័ន្ទបានរុករកជនរងគ្រោះដែលបង្កឡើងដោយទឹកជំនន់និងការបាក់ដី
មានប្រជាជនប្រហែល80នាក់នៅបន្តបាត់ខ្លួននៅឡើយកាលពីថ្ងៃច័ន្ទនេះលោកកាស៊ូហ៊ីកូស៊ីណាដាមន្ត្រីស្នងការប៉ូលីសក្រុងបាននិយាយថា We have 110 members of riot police and special rescue units of the Tokyo យើងមានមន្ត្រីប៉ូលីសចំនួន110នាក់មកពីផ្នែកបង្ក្រាបបាតកម្មនិងក្រុមជួយសង្គ្រោះពិសេសមកពីស្នងការប៉ូលីសក្រុង Tokyo កំពុងរករកអ្នកបាត់ខ្លួនគេរំពឹងថាចំនួនអ្នកស្លាប់មានការកើនឡើងនៅពេលក្រុមអ្នកជួយសង្គ្រោះបានទាញយកសាកសពចេញពីគំនរបាក់បែកជាបន្តបន្ទាប់នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe បានលុបចោលដំណើរទស្សនកិច្ចក្រៅប្រទេសរបស់លោកជាបន្តបន្ទាប់ដើម្បីដោះស្រាយបញ្ហាបន្ទាន់ចំពោះមុខនេះលោក Shinzo Abe បាននិយាយថា We are increasing the number of self-defense forces to 73,000 members. យើងកំពុងបង្កើនចំនួនកងកម្លាំងយោធារហូតដល់ 73,000 នាក់ដែលកំពុងធ្វើការរបស់ពួកគេអស់ពីសមត្ថភាពក្នុងការជួយសង្គ្រោះអ្នកស្រុកនិងប្រជាជនទូទៅ។ភ្លៀងធ្លាក់ខ្លាំងខ្លាំងលាយឡំជាមួយខ្យល់ជុះទីហ្វុងបានចាប់ផ្ដើមការពីសប្តាហ៍មុនហើយភ្លៀងបន្តធ្លាក់យ៉ាងគំហុកជាប់ជាប់គ្នាដែលមិនធ្លាប់មានពីមុនមកជាច្រើនថ្ងៃ។ប្រជាជនជិត2លាននាក់ត្រូវបានបញ្ជាឲ្យចាកចេញពីលំនៅឋានរបស់ពួកគេខណៈដែលមានប្រជាជនច្រើនអ្នកទៀតកំពុងស្នាក់នៅក្នុងជំរកបណ្ដោះអាសន្នយុវជន Yutaro Hirakawa អ្នកស្រុក Hiroshima ម្នាក់បាននិយាយថាThe sound of the water was loud and scary but the landslide smells so bad that if I សំឡេងទឹកហូរឮខ្លាំងខ្លាំងនិងគួរឲ្យភ័យខ្លាចហើយដីដែលបាក់មកមានក្លិនមិនល្អប្រសិនបើខ្ញុំបើកបង្អួចវិញខ្ញុំពិតជាមិនអាចដកដង្ហើមបានឡើយប្រជាជនដែលផ្ទះរបស់ពួកគេត្រូវបានបំផ្លាញដោយទឹកជំនន់និងការបាក់ដីនិងត្រូវការជំនួយក្នុងរយៈពេលវែងលោកស្រី Fumiko Hamai អ្នកស្រុក Hiroshima ម្នាក់ទៀតបាននិយាយថា Our house was washed away. Our other house that wasn't washed away ផ្ទះរបស់ពួកយើងត្រូវបានទឹកគួចយកទៅហើយផ្ទះដែលមិនត្រូវបានទឹកគួចយកទៅគឺស្ថិតនៅតាមដងទន្លេដែលជាងពាក់កណ្ដាលនៃចំនួនផ្ទះទាំងអស់ពោពេញទៅដោយដីភក់កាលពីថ្ងៃអាទិត្យផ្ទៃមេឃស្រឡះហើយព្រះអាទិត្យបានបញ្ចេញពន្លឺយ៉ាងខ្លាំងដែលនាំឲ្យមានការព្រួយបារម្ភថាកម្ដៅថ្ងៃខ្លាំងនឹងប៉ះពាល់ដល់មនុស្សនៅតំបន់ដែលគ្មានអគ្គិសនីនិងទឹកប្រើប្រាស់ប្រទេសជប៉ុនធ្លាប់បានទទួលរងគ្រោះពីទឹកជំនន់ដ៏អាក្រក់បំផុតនៅឆ្នាំ1983ម្ដងរួចមកហើយដែលបណ្ដាលឲ្យមនុស្ស117នាក់បានស្លាប់បាត់បង់ជីវិតពីរដ្ឋធានី Washington ខ្ញុំឆេងចាន់នី VOAតទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងរដ្ឋាភិបាលគុយបាបន្តចាប់ពួកអ្នករិះគន់របបកុម្មុយនីសដាក់គុកលោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាសហរដ្ឋអាមេរិកបានសម្ដែងនូវការព្រួយកង្វល់របស់ខ្លួនម្ដងទៀតអំពីអ្នកទស្សនយោបាយនៅក្នុងប្រទេសគុយបាករណីរបស់បណ្ឌិត Ariel Rich Okiola និងបណ្ឌិត Eduardo Cadetដែលត្រូវបានប្រកាសដោយអង្គការសិទ្ធិមនុស្សដ៏ល្បីល្បាញមួយថាជាអ្នកទោសមនសិការជាឧទាហរណ៍បង្ហាញវិធីរបស់រដ្ឋាភិបាលគុយបាក្នុងការបន្តបំបិតមាត់ការប្រឆាំងដោយសន្តិវិធីលើពលរដ្ឋរបស់ខ្លួនលោកបណ្ឌិតខាដេតជាសកម្មជនសិទ្ធិមនុស្សកំពុងជាប់ពន្ធនាគារ3ឆ្នាំលើបទចោទប្រកាន់ពីការរិះគន់អតីតមេដឹកនាំគុយបាលោក Fidel Castro កាលពីខែឧសភាពួកអាជ្ញាធរគុយបាបានប្រាប់ក្រុមគ្រួសាររបស់លោកថាពួកគេនឹងមិនត្រូវបានអនុញ្ញាតឲ្យទៅសួរសុខទុក្ខលោកនៅក្នុងពន្ធនាគាររយៈពេល6ខែជាការដាក់ទណ្ឌកម្មដល់ការខំប្រឹងប្រែងរបស់ក្រុមគ្រួសារលោកចំពោះការបង្កើនការយល់ដឹងពីរឿងក្តីរបស់លោកនៅលើឆាកអន្តរជាតិកាលពីខែមុនតុលាការក្នុងប្រទេសគុយបាបានកាត់ទោសបណ្ឌិត Rich ជាអ្នកវិទ្យាសាស្ត្រនិងសកម្មជនបរិស្ថានឲ្យជាប់ពន្ធនាគារ1ឆ្នាំឬបទចោទប្រកាន់ពីការមិនគោរពអាជ្ញាធរកាន់អំណាចពួកមន្ត្រីរដ្ឋាភិបាលគុយបាបានរំខានយាយីលោកបណ្ឌិត Rich Akiola អស់រយៈពេលច្រើនឆ្នាំមកហើយចំពោះការរិះគន់បញ្ហាបរិស្ថានលោកស្រី Newt អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយបន្តទៀតថាយើងមានការរំខានយ៉ាងខ្លាំងពីរបាយការណ៍ថាលោកនៅពេលបច្ចុប្បន្ននេះកំពុងធ្វើកោតកម្មបង្អត់អាហារហើយមានបញ្ហាសុខភាពយ៉ាងធ្ងន់ធ្ងរនោះយោងតាមរបាយការណ៍សិទ្ធិមនុស្សនៅពេលថ្មីៗបំផុតនេះរបស់ក្រសួងការបរទេសអាមេរិកបានប្រាប់ឲ្យដឹងថាចំនួនអ្នកទស្សនយោបាយពិតប្រាកដនៅក្នុងប្រទេសគុយបាជាការពិបាកមួយដើម្បីកំណត់ថ្មីបាអង្គការសិទ្ធិមនុស្សឯករាជ្យកាលពីពេលថ្មីៗនេះបានប៉ាន់ស្មានថាមានអ្នកទស្សនយោបាយជាង120នាក់ក៏ដោយរដ្ឋាភិបាលបានបដិសេធថាខ្លួនមិនបានឃុំឃាំងអ្នកទស្សនយោបាយទេហើយបានបដិសេធមិនឲ្យអង្គការមនុស្សធម៌អន្តរជាតិនិងអង្គការសហប្រជាជាតិជួបអ្នកទស្សននឹងចូលមើលមជ្ឈមណ្ឌលឃុំឃាំងការខ្វះដំណាភៀបអភិបាលកិច្ចរួមជាមួយដំណើរការនៃការរំលោភសិទ្ធិមនុស្សជាប្រ
ปานอนุญาตឲ្យពួកអាញាធរកាន់អំណាចកាត់ទោសពួកសកម្មជនសិទ្ធិមនុស្សដោយប្រើសន្តិវិធីពីការរំលោភខាងព្រំប្រទានរដ្ឋាភិបាលចាត់ទុកពួកអ្នកទោសដែលជាពួកប្រឆាំងថាជាពួកប្រឆាំងបដិវត្តក៏ប៉ុន្តែមិនបានប្រាប់ពីចំនួនអ្នកប្រឆាំងនោះទេសហរដ្ឋអាមេរិកអំពីនាមដល់រដ្ឋាភិបាលគុយបាឲ្យដោះលែងពួកអ្នកទោសនយោបាយទាំងអស់ជាបន្តបន្ទាន់ ហើយបញ្ឈប់ការខំខាំងពួកសកម្មជននិងអ្នកស្រាវជ្រាវឯករាជ្យគុយបាដែលរិះគន់រដ្ឋាភិបាលរបស់ខ្លួនតាមការស្ថាបនាដោយសន្តិវិធីរដ្ឋាភិបាលគុយបាក៏ត្រូវតែបញ្ឈប់ការសងសឹកប្រឆាំងនិងសមាជិកក្រុមគូសាររបស់ពួកសកម្មជនទាំងនោះដែរ លោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំង អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5 ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តទៅទីនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាអរគុណមករវ៉ាន់ អ្នកស្រីលីវស៊ែដែលជាភរិយារបស់លោកលីវស៊ែអូប៉ដែលជាសកម្មជននិងជាម្ចាស់ជ័យលោកភីណូបែសន្តិភាពដែលបានស្លាប់កាលពីឆ្នាំមុនបានធ្វើដំណើរទៅដល់ប្រទេសអាល្លឺម៉ង់កាលពីថ្ងៃអង្គារម្សិលមិញបន្ទាប់ពីអ្នកស្រីត្រូវបានឃុំខ្លួននៅក្នុងគេហដ្ឋានអរិយាពេល8ឆ្នាំមកអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃអង្គារម្សិលមិញថាអ្នកស្រីលីវស៊ែបានចាកចេញពីទីក្រុងប៉េកាំងទៅក
ាតឲ្យអ្នកស្រីចាកចេញពីប្រទេសចិនដោយដែលអ្នកស្រីចង់បានអ្នកស្រីលីវស៊ីយ៉ាត្រូវអាជ្ញាធរចិនឃុំខ្លួននៅក្នុងផ្ទះរបស់អ្នកស្រីតាំងពីឆ្នាំ2010មកនៅពេលដែលស្វាមីរបស់អ្នកស្រីដែលជាអ្នកនិពន្ធនិងអ្នកខាងអក្សរសាស្ត្រដ៏ល្បីឈ្មោះទទួលបានពានរង្វាន់នូបែលសន្តិភាពលោកលីវស៊ីយ៉ាប៉ទទួលបានពានរង្វាន់នូបែលសន្តិភាពនេះគឺក្នុងរយៈពេល1ឆ្នាំក្រោយមកបន្ទាប់ពីលោកត្រូវបានគេចាប់ខ្លួននិងផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ11ឆ្នាំក្រោមបទចោទប្រកាន់ថាមានបំណងផ្ដួលរំលំរដ្ឋាភិបាលចិនដោយសារតែលោកបានជួយតាក់តែងធម្មនុញ្ញ08ដែលជាសេចក្តីប្រកាសនយោបាយមួយដែលអំពាវនាវឲ្យមានការបញ្ចប់ប្រព័ន្ធគណបកតែមួយរបស់ចិនប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានតែងតាំងមន្ត្រីការទូតលោក David Hall ឲ្យធ្វើជាអនុរដ្ឋមន្ត្រីការបរទេសទទួលបន្ទុកកិច្ចការនយោបាយលោក David Hall បានធ្វើជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសប៉ាគីស្ថានតាំងពីឆ្នាំ2015មកមុនឆ្នាំ2015លោកគឺជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសលីបង់និងប្រទេសសូដានីលោកក៏ធ្លាប់ធ្វើការនៅក្នុងប្រទេសទុយនីស៊ីបារ៉ែនអារ៉ាប៊ីតសាអូឌីតនិងអង្គការសហប្រជាជាតិដែរការបំផ្ទុះក្របបែកអត្តឃាតមួយនៅឯការជួបជុំឃោសនាបោះឆ្នោតមួយកាលពីថ្ងៃអង្គារម្សិលមិញផាទុនខូការវាយប្រហារនេះបានធ្វើឡើងក្នុងរយៈពេល2សប្តាហ៍មុនពេលប្រទេសប៉ាគីស្ថានរៀបចំការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភាជាតិនិងសមាជិកសភាខេត្តគេមិនទាន់ឃើញមានក្រុមណាមួយចេញមុខអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះនៅឡើយទេសមាជិករបស់ក្រុមណេអូណាស៊ីអាឡម៉ង់ដែលនៅរស់រានមានជីវិតចុងក្រោយម្នាក់ដែលមានការពាក់ព័ន្ធទៅនឹងការសម្លាប់ជនអន្តោប្រវេសន៍10នាក់ត្រូវបានផ្តន្ទាទោសឲ្យជាប់ពន្ធនាគារមួយជីវិតជនឈ្មោះប៊ីតេសាអេប៉ៃអេប៉េត្រូវបានផ្តន្ទាទោសនៅថ្ងៃពុធនេះនៅក្នុងតុលាការមួយនៅក្នុងទីក្រុងម៉ូនីកប្រទេសអាឡម៉ង់ដោយសារតែជននេះបានសម្លាប់ជនជាតិទួគី9នាក់ជនជាតិករិចម្នាក់ក៏ដូចជាប៉ូលីសជនជាតិអាឡម៉ង់ម្នាក់នៅក្នុងចន្លោះឆ្នាំ2000និងឆ្នាំ2007មនុស្សយ៉ាងហោចណាស់10នាក់បានស្លាប់និង10នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារយោធាមួយលើអាគាររដ្ឋាភិបាលនៅភូមិខាងកើតដែលបណ្ដាលឲ្យសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចទាំងពីរនៅលើពិភពលោកនេះកាន់តែរីកសាយភាយឡើងបន្ថែមទៀតអ្នកតំណាងផ្នែកពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិក
លោក Robert Lighthizer កាលពីល្ងាចថ្ងៃអង្គារម្សិលមិញបានបង្ហាញអំពីបញ្ជីមុខទំនិញរបស់ប្រទេសចិនជាច្រើនដែលប្រឈមនឹងការយកពន្ធគយថ្មីដែលក្នុងនោះមានទាំងកាបូបយួរដៃវ៉ាលីសម្បកកង់រថយន្តសារធាតុគីមីនិងត្រីផងដែរផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com